គ្នាជួបគ្នានៅវីដេអូថ្មីទៀតហើយយកដូចតដល់អញ្ចឹងហើយថ្ងៃនេះគឺយើងធ្វើការបៀជាមួយនឹង PC gaming ដែលមានតម្លៃខ្ទង់1000ក្រាស់ដែរតែអ្វីដែលសំខាន់គឺប្រើជាមួយនឹង2060 Super របស់ Asus ROG គឺ Rostic ហើយជាមួយនឹង case H700i ក៏ដូចជា Cooler SIT និង RAM Royal ក៏ដូចជា M.2 PCIe 256G ហើយនឹង CPU Core i9-9900K